ហររបស់សហរដ្ឋអាមេរិកគូតែបន្តលើពីនេះលោកមីខៃឡូផូដូលីយ៉ាក់ទីប្រឹក្សាជាន់ខ្ពស់របស់លោកសេឡែនស្គីបានលើកឡើងថាប្រធានាធិបតីមើលឃើញនិងស្ដាប់ឮពីបញ្ហាសង្គមហើយលោកបានឆ្លើយតបដោយផ្ទាល់ទៅនឹងការទាមទារដ៏សំខាន់មួយរបស់សាធារណជននោះគឺភាពយុត្តិធម៌សម្រាប់អ្នកទាំងអោកគ្នា គូបញ្ជាក់ថាមន្ត្រីដែលចាក់ចេញពីដំណែងរូមៀនអភិបាលតំបន់ចំនួន5អ្នកអនុរដ្ឋមន្ត្រី4រូបនិងមន្ត្រីការិយាល័យប្រធានាធិបតីជាន់ខ្ពស់ម្នាក់ដែលគេមើលឃើញថាមានសភាពដុតថាក្រុមហ៊ុនចិនមួយចំនួនកំពុងផ្តល់ចំណួយដែលមិនមានគ្រោះថ្នាក់ដល់រុស្ស៊ីសម្រាប់ប្រើប្រាស់ក្នុងសង្គ្រាមនៅអ៊ុយក្រែនហើយក្រុមមន្ត្រីកំពុងកាត់សម្គាល់អំពីការប្រួយបារំងរបស់ពួកគេចំពោះរដ្ឋាភិបាលចិននេះបើយោងទៅតាមប្រពន្ធដែលឲ្យដឹងពីបញ្ហានេះបានឲ្យដឹងកាលពីថ្ងៃអង្គារទី24ខែមករានេះ ប្រពုតិពដែលនិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានបង្ហាញថាឲ្យតែយើងក compung មើលឃើញគឺជំនួយមិនបង្កគ្រោះថ្នាក់និងជំនួយសេដ្ឋកិច្ចយ៉ាងណាក៏ដោយប្រពုតិពមិនបាន